ការទីមុននៅក្នុងប្រទេសកម្ពុជាយើងក្រោយពីសង្គ្រាមបានបញ្ចប់ទៅយើងឃើញថាការផ្សព្វផ្សាយព័ត៌មានហាក់ដូចជាកម្រិតព្រំដែនព្រោះថាជាពិសេសគឺដូចជាព័ត៌មានអវិជ្ជមានជាដើមដូចជាព័ត៌មានដែលនិយាយអំពីអំពើហិង្សាឬមួយក៏បាតកម្មព្រោះថាការនោះជាព័ត៌មានហាក់ដូចជាមិនទាន់យល់ច្បាស់អំពីការវិវត្តនៃបច្ចេកវិទ្យានយោបាយ ក៏ប៉ុន្តែបើយើងប្រៀបធៀបមកពេលបច្ចុប្បន្ននេះយើងឃើញថាការផ្សព្វផ្សាយព័ត៌មានរបស់យើងមានភាពទូលំទូលាយច្រើនណាស់តើលោកយល់ឃើញថាសព្វថ្ងៃនេះប្រជាពលរដ្ឋយើងអាចទទួលបានអាចទទួលយកនៅព័ត៌មានទាំងអវិជ្ជមានទាំងវិជ្ជមានហើយឬនៅបច្ចុប្បន្នប្រជាពលរដ្ឋយើងក៏មានការយល់ដឹងច្រើនហើយទោះបីព័ត៌មានផ្សាយខុសៗគ្នាក៏ដោយប្រជាជនក៏ដោយសារតែគាត់មានចំណេះដឹងគ្រាន់បើជាងមុនគាត់អាចវិភាគថាតើសារព័ត
អ្វីជុំមានពេលខ្លះពីដែនសមត្ថកិច្ចរបស់គាត់ពីព្រោះធ្វើជាអ្នកនាំពាក្យតតែក៏រូបអំពីកូលការណ៍របស់ស្ថាប័នរបស់ក្រសួងរបស់មន្ត្រីប្រសិនណាបើឆ្លើយចាក់ផុតពីនឹងវាអាចធ្វើឲ្យមានបញ្ហាដល់គាត់ទៅគាត់ឲ្យដូចជាមិនពិតទៅគាត់អាចធ្វើប្រតិកម្មតបតមកវិញនេះគឺជាការយល់ដឹងឬក៏ជាជំរឿះរបស់ប្រជាពលរដ្ឋទេបាទចាចិត្តធម្មតាចំពោះព័ត៌មានពិតទាំងឡាយតើយើងត្រូវតែផ្សព្វផ្សាយជូនដល់ប្រជាពលរ